ខ្ញុំចង់បានសេចក្តីសុខផ្លូវចិត្តឯងនិយាយអាហារផ្លូវចិត្តមួយម៉ាត់ចុះចង់ដើម្បីឲ្យបានសេចក្តីសុខផ្លូវចិត្តយើងត្រូវធ្វើម៉េចហ្នឹងហើយអឺត្រូវធ្វើម៉េចញាតិញោមធ្លាប់ទៅលេងសមុទ្រទេធ្លាប់ទៅលេងសមុទ្រទេហើយពេលយើងថោអាត្មាងាយចង់និយាយអូស្រួលស្ដាប់ស្រួលស្ដាប់ចង់និយាយឲ្យស្ដាប់អត់បានស្ដាប់អត់បានបាទទីហោដូចយើងទៅលេងសមុទ្រយើងឃើញទឹកសមុទ្រតិចអីច្រើនញោមតិចអីច្រើនច្រើនប៉ុន្តែទឹកសមុទ្រច្រើនច្រើនយ៉ាងហ្នឹងដែលមិនមានប្រទេសជឿនលឿនណាមួយដែលអាចវាស់ទំហំនៃទឹកសមុទ្រហ្នឹងបានទេទោះបីអាមេរិកជឿនលឿនដល់ប៉ុណ្ណឹងក៏គ្មានអាមេរិកណាដែលអាចវាស់ទំហំនៃទឹកសមុទ្រថាមានចំនួនប្រមាណលីត្របានដែរគឺគ្មានប្រទេសណាមួយលើពិភពលោកអាចវាស់ទំហំទឹកសមុទ្របានទេគឺច្រើនហួសកណនាហួសវិស័យដែលមនុស្សនឹងអាចកណនាវាបានប៉ុន្តែទោះសមុទ្រវាច្រើនយ៉ាងហ្នឹងតែសមុទ្រវាមានដែរតែទឹកភ្លៀងដែលធ្លាក់ពីលើមេឃមកទៀតឯងញោមដែលដែលអត់ទទួលទេអត់ទេអាទឹកហូរពីភ្នំមកសមុទ្រដែលប្រកែកទេទឹកហូរពីដៃព្រែកមកសមុទ្រដែលប្រកែកទេមានន័យថាអាណាមកពីណាវាយកទាំងអស់ទោះបីវាច្រើនយ៉ាងហ្នឹងក៏ដោយបងវ៉ែមកធរយើងវិញផ្លូវចិត្តយើងបើកាលណាចង់ឲ្យបានសេចក្តីសុខញោមបើកចិត្តយើងឲ្យទលាយឲ្យធំដូចទឹកសមុទ្រចឹងកុំឲ្យចិត្តយើងវាចង្អៀតវាទូចពេកមកឧទាហរណ៍ដូចទឹកពីងហើយនឹងទឹកកែវចឹងអាពីងនេះយើងដាក់បែ10អង្រែកអីនោះបានវាពេញដល់កែវនេះចាក់ដាក់តែមួយច្រូតវាពេញចាអាចិត្តមនុស្សណាដែលក្តៅកាហាយអត់សូវបានសុខហ្នឹងមកពីចិត្តហ្នឹងវាទូចពេកដល់ទូចចឹងទើគេរហូតគាត់តែបើកភ្នែកមកអត់ទើអាណាទើប្តីឯងមកជួនកាលអត់ទើប្តីទើកូនអត់ទើកូនទើប្តីទើមន់ទើឆ្កែទើឆ្មាហើយក៏បើកភ្នែកមកគ្រាន់តែឃើញគ្រួសារគេស្រឡាញ់គ្នាក៏ទ្រឹសស្មោអាគេមានជាងក៏ទើអាគេក្រអត់រកស៊ីស្អីក៏ទើហ្នឹងអាចូលដល់ឡានគ្រាន់តែចេញដល់ផ្លូវជាតិគ្រាន់តែគេបើកវ៉ាទៅពីមុខនេះចុះអាបកាច់វាបញ្ញាប់ទៅងាប់ឯណាវាអាគេលឿនក៏ទើហើយបើបញ្ញាប់បើកទៅឯងបញ្ញាប់ទៅស៊ីការគេហើយដល់ពេលអាឡានពីរដឹកដីពីរពីមុខហ្នឹងវាអត់ឲ្យវ៉ាឯងងាកតលិចវាងាកតលិចឯងងាកបបើកងាកកើតអាបញ្ញាប់ចុះអាបកាច់ហ្នឹងបើថាវាជិះយឺតចឹងវាប្រមមកខាងមកឃើញឃើញអាចិត្តហ្នឹងវាចង្អៀតពេកវាអត់ធំដល់អត់ធំចឹងវាអត់សុខវាទើសមកចប់គ្រាន់តែគេមានជាងហ្នឹងក៏ទើសដែរចុះណែម្នាក់គេមកតសើថាអញតសើម៉ែក្អឿនហើយពីមុនក្រឥឡូវមាននោះមានហ្នឹងពីមុនមកក្រចុះឥឡូវមានអីមានម៉េះស្រាប់តែគ្រាន់តែគេតសើអញ្ចឹងលេងទ្រឹសស្មោគេទើសគេទៀតទៅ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 សបាយចិត្តអីផ្ទះវាពីមុនមកលហេមលហាមសុំតអង្គអញស៊ីហ្នឹងហើយវាមានហ្នឹងអញសង្ស័យមានមិនសូវស្រួលទេកូនកំមុំវាឲ្យតែល្ងាចលាចឡើងគូចិញ្ចើមផាត់កញ្ចក់គូបេមាត់ចេញទៅក្រៅអញសង្ស័យរកស៊ីមិនសូវស្រួលទេខ្ញុំឃើញទេអត់ការងារធ្វើយកបាបមកដាក់ខ្លួនមកដោយសារអាចិត្តហ្នឹងវាជពេកហើយបើគេធំមកគេគេបើកផ្លូវចិត្តរបស់គេទលាយដូចទឹកសមុទ្រចឹងណាញោមទឹកសមុទ្រណាញោមមើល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 មកជាមេរៀនសម្រាប់ជីវិតយើងអាកើនប៉ុណ្ណឹងហើយប៉ុន្តែអត់ដែរចេះចង្អៀតទេទឹកមកពីណាក៏វាទទួលដែរប៉ុន្តែញោមយកមេរៀនមួយទៀតសម្រាប់ជីវិតថាសមុទ្រពេលយប់វាមិនញោមទឹកសមុទ្រពេលយប់វាមិនវាអាឡគេគឺវាចូលវាន័យថាវាឡើងនិយាយឲ្យងាយស្ដាប់ពេលសមុទ្រគឺឡើងមកដល់ច្រាងហើយពេលយប់ទឹកសមុទ្រណាគឺឡើងពេញមកដល់ច្រាងហើយដល់ពេលព្រលឹមឡើងវាមិនទៅវិញវានាចត្រឡប់ទៅវិញមិនចឹងវាស្រកទៅវិញនិយាយងាយស្ដាប់ប៉ុន្តែអាពេលយប់ដែលវាឡើងមកហ្នឹងវារុញអីឡើងមកលើរុញអីឡើងមកលើរុញសម្រាមកក្រិចកក្រិចស្បោងកំប៉ុងសបកកតិចឈើកតិចអីគឺរុញចោលមកលើទាំងអស់ដល់វាត្រឡប់ទៅវិញគឺអាសម្រាមនៅលើទាំងអស់វាទៅយកតែទឹកគ្នាវាទៅទេមានន័យថាម៉េចមានន័យថាមនុស្សដែលគេមានធម៌ណាដែលចិត្តរបស់គេបើកឲ្យទលាយឲ្យបានសេចក្តីសុខគឺអ្នកណានិយាយដើមក៏គេអញឹមយកអាណាគេទៅសើក៏នៅតែគេអញឹមយកហ្នឹងហ่ะអ្នកណាគេធ្វើអីបរិខៈថ្នាំងថ្នាក់តោមនោះមកតាមរយៈផ្លូវភ្នែកតិចចំោះដាតកាយចិត្តហ្នឹងទោះបីឃើញលឺរឿងល្អក៏ដោយមិនល្អក៏ដោយអាចិត្តរបស់គេនៅតែពេលខាចិត្តស្មើស្មើឲ្យដល់ទៅពេលគេយកមកដាក់ក្នុងខ្លួនគេទទួលយកទាំងអស់ប៉ិនដល់ពេលអារឿងណាដែលមិនគប្បីដល់ចិត្តអារឿងណាដែលវាមិនចម្រើនដល់កុសលគេរុញវាចេញទាំងអស់ហ្នឹងដោយមានសតិនឹងជាទីតាំងនៅមាំហើយគេរើសយកតែរឿងល្អមកដាក់ក្នុងជីវិតរបស់គេទេសុកឯងញោមសុកហ៎សុកកាលណាយើងចង់បានសេចក្តីសុខយើងបើកចិត្តយើងឲ្យទលាយអញ្ចឹងអញ្ចឹងបានចាស់ចាស់គាត់និយាយមិនខុសតែបើចង់បានសេចក្តីសុខកុំរហ័សខឹងក្រោតបើកទ្វារផ្ទះខ្វាមកគេឈរច្រត់ចកេះលាត់ចពុតជេរយើងមកផ្ទះក៏នៅតែអញឹមដែរអញឹមបានបានសេចក្តីសុខបើអាត្មាទេសអញ្ចឹងវាអាក្មេងមួយនៅពងចាំវាថាលោកទេសយូរយូរដូចចង់បែកតាដូចអញថាអញគិតមើលដូចមិនសូវស្រួលហ្មងទេព្រោះអាត្មានិយាយគាថាព្រះមួយនោះព្រះអង្គសម្ដែងមកកន្លែងព្រះអង្គថាអកោឆេមੰអវិធិមੰអជនិមੰអាហាសមេយេចតាំងឧបនយហន្តិវេរੰតិសង្កសមតិអកោឆេមੰអវិធិមੰអជនិមੰអាហាសមេយេចតាំងឧបនយហន្តិវេរੰតិសុបសមតិស្រាប់បានទេព្រះអង្គថាបើគេជេរយើងយើងកុំជេរគេ ហើយបើគេបន្ទុះសារាយយើងយើងកុំបន្ទុះសារាយគេគេបៀតបៀនយើងយើងកុំបៀតបៀនគេគេលួចយើងយើងកុំលួចគេដល់អាត្មាថាអញ្ចឹងវាថាលោកទេយូរយូរដូចចង់ឈួតវាមិនដែរអាណាសុកសុកមកជេរឯងហើយអត់ឲ្យជេរគេវិញអាម៉េចហើយបើគេវាយឯងមួយដៃហើយឲ្យគេវាយលេងអញ្ចឹងហ្នឹងហើយវាចង់និយាយថាវាអយុត្តិធម៌ហ្នឹងអញ្ចឹងមកចង់បញ្ជាក់ថាអីចុះឲ្យធ្វើមិនបើព្រះលោកសំដែងដល់អញ្ចឹងចឹងដូចអាត្មានិយាយមែនយើងចង់បានសេរីសុខទីឲ្យយើងបើកទ្វារផ្ទះខ្វាមកគេឈរច្រត់ឆ្កេះជេរមុខផ្ទះហ្នឹងមកហើយយើងនេះអត់ដឹងរឿងសោះដល់អ្នកមានធម៌គេគិតថាម៉េចញោមដើម្បីឲ្យចិត្តគេសុខគេគិតថាម៉េចគេទទួលយកគេអញឹមគេថាអឺគេនឹកក្នុងចិត្តអាតក៏មិនតដែរគេដើរចូលក្នុងផ្ទះគេវិញទៅបាត់ទ្វារទៅឬក៏មិនបាច់បាត់ទ្វារដើរទៅក្រោយផ្ទះងូតទឹកសិតសក់ហើយគេគិតថាអើបើអញជពាក់នាងឯងពីមុនមករួចគ្នាទៅនាងណាហើយបើអញអត់ជពាក់អីទេនាងសាបព្រោះអីយកខ្លួនឯងទៅអ្នកមានធម៌គេគិតចឹងយំសុកទេយំសុកទេសុកចប់ត្រឹម2ម៉ាត់ហ្នឹងបើវាជេរ2ម៉ាត់គឺចប់តែ2ម៉ាត់ហ្នឹងទេតែដល់មនុស្សអត់ធម៌បើកទ្វារក្រាកគេឈរជេរឯងលាត់ពុតជេរគេដែរមកព្រឹកទល់ថ្ងៃល្ងាចញោមសាកមើលបើចប់ហើយអត់មានបានអីមកវិញសោះបាទបានតែក្តៅក្រហាយទាំងអស់គ្នាណាអញ្ចឹងបានជាព្រះព្រះអង្គសម្ដែងឲ្យយើងរៀនពិចារណាថាហាត់ពុតលុតដំអប់រំចិត្តយើងបានល្អសុខកើតចិត្តតាំងគុតតាំងសខាវហੰចិត្តតាំងតនតាំងសខាវហੰសុខខោបញ្ញសឧជយោអ្នកណាសន្សំអាបុណ្យនឹងរឿយអាពូជសេចក្តីល្អនៅក្នុងចិត្តយើងរឿយរឿយវាដូចសន្សំសុខមកដាក់ខ្លួនអញ្ចឹងហ្នឹងសន្សំសុខមកដាក់ខ្លួនហើយតែកាលណាយើងសន្សំបាបអកុសលមកដាក់ខ្លួនយើងកាន់តែច្រើនអាទោមនស្សផ្លូវចិត្តហ្នឹងគឺកើតគ្រប់ខណៈចិត្តមកហើយអាទោមនស្សហ្នឹងហើយវាជាតួនៃអកុសលហើយអាអកុសលហ្នឹងហើយវាជាហេតុដល់វិបាកវារុញច្រានយើងទៅអបាយភូមិដែលអត់ដឹងខ្លួនហ្នឹងកាលណាយើងចិញ្ចឹមចិត្តទោមនស្សហ្នឹងកើតក្នុងសន្តានចិត្តយើងរឿយរឿយច្រើនពេកអកុសលវាកើតគ្រប់ខណៈចិត្តអញ្ចឹងបានព្រះអង្គសម្ដែងថាទៅអាសាទូមានយើងហើយគ្មានតែអាចឃុំក្រងចិត្តយើងបានក្រៅអំពីសតិទេក្នុងចិត្តប្រមាត់ណាសតិជាខ្សែដ៏រឹងមាំសម្រាប់ដាស់កាយវាចាយចិត្តយើងឲ្យមានរបៀបរៀបរយក្រិតក្រមល្អអាចញ៉ាំងកាយវិវេកឲ្យកើតចិត្តវិវេកឲ្យកើតឧបធិវិវេកឲ្យកើតហ្នឹងគឺដោយសារសតិហ្នឹងឯងអញ្ចឹងយើងយកសតិមកដាស់តឿនក្រៅរំលឹកអប់រំខ្លួនយើងជានិច្ចចង់បានសេចក្តីសុខយើងបើកចិត្តយើងឲ្យទលាយដូចយើងអ្នកធ្វើបុណ្យឲ្យទានអញ្ចឹងគិតទៅយើងទាំងអស់គ្នាអ្នកធ្វើបុណ្យហ្នឹងទ្រព្យសម្បត្តិដូចមិនសូវជាសម្បូរទេទាំងអស់គ្នាយាយតាតាំងញោមតាំងអាត្មាដែលដើរធ្វើបុណ្យព្រឹកល្ងាចហ្នឹងដូចមិនតាន់មានអ្នកណាណែយាយយាយនៅមុខនេះមិនមានអ្នកណាមានលុយ100លានដុល្លារក្នុងកុកទេមែនទេញោមទាំងអស់គ្នាណាយើងកុំថាដល់100លានយើងថា10លានដុល្លារក្នុងកុងយើងអត់មានទេតាំងញោមតាំងអាត្មាមិនអញ្ចឹងណាញោមណាប៉ុន្តែអុកញ៉ាខ្លះមានដល់500លាននោះ1000លានធនាគារស្វីសសឹងឲ្យលែងចង់ទទួលអ្នកខ្លះប៉ុន្តែទ្រព្យរបស់អ្នកនឹងច្រើនមែនប៉ុន្តែបើខ្វះសទ្ធាខ្វះសមាទិដ្ឋិទ្រព្យនឹងអាចញ៉ាំងជាប្រយោជន៍ឲ្យកើតដល់យើងគ្រប់គ្នាដល់អ្នកក្រខ្សត់អត់លំបាកដល់មនុស្សទុរគតដល់សាធារជនបានទេញោមកាលណាខ្វះសមាទិដ្ឋិខ្វះសទ្ធាអត់ទេទ្រព្យអ្នកនឹងច្រើនមែនប៉ុន្តែហាក់បីដូចទឹកសមុទ្រចឹងសមុទ្រទៀតថ្ងៃហ្នឹងនិយាយរឿងសមុទ្រឲ្យញាតិញោមសម័យសមុទ្រដូចទឹកសមុទ្រចឹងសមុទ្រវាច្រើនប៉ុន្តែច្រើនយ៉ាងហ្នឹងប៉ុន្តែយើងគ្រប់គ្នាទាំងមនុស្សទាំងសត្វហ្នឹងពេលណាយើងស្រេកឃ្លានយើងអាចទៅអាស្រ័យទឹកហ្នឹងបានទេអត់ទេប៉ុន្តែយើងអ្នកធ្វើបុណ្យអ្នកក្រនេះទ្រព្យមិនសូវមានទេប៉ុន្តែទឹកចិត្តយើងបីដូចទឹកអីញោមបីដូចទឹកអីបីដូចទឹកដងវាមិនដល់ទលេទេទលេវាច្រើនណាស់ទលេហ្នឹងតើយើងសល់500លានអីនៅធនាគារនោះចឹងទឹកចិត្តយើងហ្នឹងបីដូចទឹកដងចឹងញាតិញោមសៀមរាបនេះក្រែងលោវាខុសពីអ្នកតកែវអាត្មាមិនដឹងទេដងអ្នកសៀមរាបនេះបែបដងម៉ូទ័របើដងអ្នកតកែវអាត្មាដងដាក់លូដោយថាពេលណាខែប្រាំងឡើងវាគោកអាទឹកតពាំងទឹកស្រះហ្នឹងទៅគេជីកអាកដាស្រះហ្នឹងជាចម្រៅប្រហែលជា2ម៉ែត្រចុះក្រោមហ្នឹងគេដាក់លូ2កង់1កង់ហ្នឹងហើយតែព្រលឹមឡើងគឺវាចេញទឹកពេញលូហ្នឹងអញ្ចឹងម្ដាយអាត្មាកាលមកដឹងក្តីគាត់ឲ្យតែគាត់ទៅមកយំទៅតាមឆ្នាំ8ជាងទៅតាមគាត់ទៅទៅដងទឹកហ្នឹងគឺតែម៉ោង4គាត់ឡើងដងទឹកព្រោះត្រូវឡើងម៉ោង4ម៉ោង3មុនគេដើម្បីបានរែកទឹកស្រួលគឺមិនចាំបាច់ពិបាកតែអាណាដេកដូចរឿងយឺតដល់ម៉ោង7 7កន្លះបានទៅដងដែរអាហ្នឹងក្បាលចុះក្រោមគូតឡើងលើទាំងអស់ព្រោះវាត្រូវយកការហ្នឹងទៅចំតាត់កោព្រោះអាទឹកហ្នឹងវាអស់គេដងអស់ទៅណាគេត្រូវសវ៉ាឡើងដងឲ្យបានមុនគេអាណាដេកយូរណាអាហ្នឹងដឹងអាកោសហើយទឹកហ្នឹងវាចេញជ្រេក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 ដូចយើងនំតោះអញ្ចឹងណាវាចេញតិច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 ប៉ុន្តែវាចិញ្ចឹមមនុស្ស3 4ភូមិឲ្យរស់បានដោយសារអាទឹកជ្រាបចេញពីដីតិចតិចហ្នឹងញោមយកមកជាមេរៀនជីវិតយើងដូចគ្នាកាលណាយើងក្រទ្របមែនប៉ុន្តែទឹកចិត្តយើងវាទលំទលាយទឹកចិត្តយើងល្អទឹកចិត្តយើងអ្នកមានធម៌យើងអ្នកសមាទិដ្ឋិឃើញគេដាច់បាយទោះបីយើងអត់បាយក៏ចែកឲ្យគេមួយដុំបានរស់ឃើញគេដាច់ទឹកអាចឲ្យទឹកគេមួយកាហូបឃើញគេអត់ខោស្លៀកអាចឲ្យខោគេមួយបានទឹកចិត្តយើងអ្នកប្រព្រឹត្តព្រហ្មចរិយធម៌ណាអ្នកមានសេចក្តីល្អណាឧបមាតែអ្នកណាសបាយជាមួយធម៌អ្នកណាស្រឡាញ់ធម៌អ្នកណាចូលចិត្តស្ដាប់ធម៌ ធម៌រក្សាអ្នកហ្នឹងព្រះព្រះអង្គសម្ដែងអញ្ចឹងណាធម្មោហវេរកតិធម្មចារីមិនអញ្ចឹងព្រះធម៌រក្សាអ្នកប្រព្រឹត្តធម៌ហ្នឹងហើយអ្នកប្រព្រឹត្តធម៌អ្នកធ្វើបុណ្យនេះដូចចាប់ដាក់កលែងឋានសួគ៌អញ្ចឹងណាព្រះអង្គសម្ដែងណាហ្នឹងអឺបញ្ញាំងសុកតឹងបារិកង្ខាអាបុណ្យហ្នឹងវាចម្រើនសម្រាប់អ្នកដែលធ្វើបុណ្យហ្នឹងគឺត្រៀមចដើឡើងឋានសួគ៌ទុកហើយហើយបាបាំងទុកតឹងបារិបង្ខារីអាបាបហ្នឹងវាឲ្យវិបាកជាទុកអាបុណ្យនេះវាឲ្យវិបាកជាសុខឃើញទេចឹងយើងគប្បីចម្រើនទៅនៅបុណ្យកុសលហើយបុណ្យនេះចោលលួចអត់បានទៀតព្រះអង្គសម្ដែងថាបញ្ញាំងចោលរេហេនោះបុណ្យហ្នឹងគឺគ្មានអ្នកណាលួចបុណ្យយើងបានទេយើងសន្សំបានប៉ុណ្ណាវាជាពូជរបស់យើងសម្រាប់នាំផ្លូវយើងទៅកាន់លោកខាងមុខមានតែប៉ុនទេអ្នកនាំផ្លូវអ្នកតោងទៅជាមួយអត់មានអ្នកណាទៅជាមួយយើងបានទេណាញោមទាំងអស់គ្នាយាយយាយអ្នកស្វាយអណ្ដែតហ្នឹងហើយអឺអត់មានអ្នកណាទៅជាមួយយើងបានទេក្រៅអំពីបុណ្យកុសលជាសរណៈជាទីពឹងហើយវ័យយើងនេះហើយជាវ័យដែលយើងត្រូវប្រឹងតោងបុណ្យហើយអូមើលណែដឹងទេដឹងដឹងថាវ័យយើងឥឡូវវ័យត្រូវតោងបុណ្យទេញោមតែកាលណាអាខាងលើប្រក់ប៉ាំងអស័យហើយអាហ្នឹងគេប្រាប់ថាដល់ពេលទៅរកបុណ្យហើយហើយអាស្បែកពីមុនអាលងអើស្មោចវាលើធ្លាក់វាលើធ្លាក់ឥឡូវស្អីវាលើជាប់ទាំងអស់អាហ្នឹងគេប្រាប់ថាដល់ម៉ោងត្រូវសន្សំបុណ្យហើយហ្នឹងព្រោះពេលវេលាហ្នឹងជីវិតដំណើរជីវិតរបស់យើងហ្នឹងឥឡូវហ្នឹងហាក់បីដូចជាដើមឈើដែលវាមានសភាពចិត្តតែនឹងជ្រុះឆ្លឹកហ្នឹងដើម្បីបដោះស្លឹកថ្មីព្រះអង្គសម្ដែងថាបិណ្ឌុបលាសោវទានិសិខ្លួនអ្នកក្នុងកាលឥឡូវនេះជាបុគ្គលប្រៀបដូចស្លឹកឈើតុងមានពណ៌លឿងហើយដើមឈើតែមានស្លឹកពណ៌លឿងហើយវាចិត្តតែម៉េចញោមចិត្តម៉េចចិត្តជ្រុះអញ្ចឹងយើងឥឡូវហ្នឹងដូចដើមឈើមានពណ៌លឿងអញ្ចឹងណាញោមញោមព្រំយាយយាយអឺឥឡូវដូចពណ៌លឿងហើយមើលខាងលើប្រក់ប៉ាំងអាស័យហើយអាភ្នែកពីរនេះថែមពីរពីលើហើយមើលអត់ចង់ដឹងចៅទៀតហើយអាផ្លូវជាតិលេខ32នេះអាញឹមស្ញែងមកនៅសល់តែ2ហ្នឹងហើយអញ្ចឹងមានន័យថាម៉េចមានន័យថាជាពេលវេលាមួយដែលយើងត្រូវដឹងថាអូខ្លួនអញឥឡូវហ្នឹងដូចហាក់បីដូចជាដើមឈើដែលមានស្លឹកពណ៌លឿងហើយបើអញ្ចឹងរសៀលជ្រៀលជ្រេហើយខិតចិត្តមកដល់ហើយអាចោទី3ចិត្តចូលមកដល់ហើយពីព្រោះផុតអាចោទី2អស់ហើយអាចោជារាក៏ផុតអាចោព្យាធិក៏ផុតឥឡូវអាចោទី3ហ្នឹងមកលួងលោមចិត្តដល់ពេលវេលាត្រូវអាចោទី3ហ្នឹងមកលួចទៅបើអញ្ចឹងត្រូវមានសតិរលឹកដឹងខ្លួនយើងអញ្ចឹងបានព្រះអង្គសម្ដែងអំពីសតិប្បដ្ឋានសូត្រហ្នឹងសោតហ្នឹងគេព្រះអង្គសម្ដែងឲ្យយើងរលឹកទៅនៅក្នុងកាយខ្លួនយើងណាសោតហ្នឹងឲ្យឲ្យយើងមានសតិរលឹកដឹងខ្លួនយើងជានិច្ចសតិប្បដ្ឋានសោតព្រះអង្គសម្ដែងអំពីកាយានុបស្សនាសតិប្បដ្ឋានវេទនានុបស្សនាសតិប្បដ្ឋានធម្មានុបស្សនាសតិប្បដ្ឋាននិងចត្តានុបស្សនាសតិប្បដ្ឋានសោតនឹងព្រះអង្គសម្ដែងកាយានុបស្សនាសតិប្បដ្ឋាននឹងដើម្បីឲ្យសតិយើងរលឹកនឹកដល់កាយរបស់យើងនេះថាជាសភាវៈប្រែប្រួលមិនទៀងប្រែប្រួលហ៎បងហ្នឹងហើយមិនទៀងទាត់ទេការបែកនិរិយចាក់សត្វនិងសង្ខាររូបរាងកាយយើងបែកធ្លាយទៅមិនទៀងទេអត់មានអ្នកណាទៀងមែនញោមបងប៉ុន្តែអាការប្រែប្រួលហ្នឹងទៀងណាតែដល់ពេលវេលាស្កៅស្កៅទៀងឯងញោមទៀងហ៎ទៀងហើយស្បែកតែដល់ពេលវេលាជ្រួញជ្រួញទៀងហ៎ញោមទៀងហ៎ថ្មិញតែដល់ពេលវេលាបាក់បាក់ទៀងហ៎ទៀងភ្នែកតែដល់ពេលវេលាស្វាំងស្វាំងមើលលែងឃើញទៀងហ៎ញោមទៀងហ៎តែតែដល់ពេលត្រូវភ្លក់លែងដឹងសាបដឹងប្រៃលែងដឹងសាបដឹងប្រៃឥឡូវយាយយាយនេះយាយនេះអត់ដឹងរឿងចេះកេះឈិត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 តែ8កំប៉ុងហើមដៃហើមជើងហ៎ហ្នឹងហើយអញ្ចឹងយើងក៏យល់អំពីរបបនៃអាហារហ្នឹងបានសុខភាពយើងវាល្អយ៉ាងណាពេលដែលសុខភាពយើងល្អហើយយើងតតែស្វែងយល់អំពីសុខភាពអីមួយទៀតសុខភាពផ្លូវចិត្តដំបូងយើងគិតពីសុខភាពផ្លូវកាយនឹងដើម្បីឲ្យបច្ចុប្បន្ននឹងយើងរស់នៅមានសេចក្តីសុខទីមួយយើងគិតអំពីសុខភាពផ្លូវកាយបន្ទាប់ពីសុខភាពផ្លូវកាយរបស់យើងបានល្អប្រសើរហើយតាំងពីការដេកដោយឈរអង្គុយអេរិយាបថទាំង4ហ្នឹងចាំបាច់ហ្នឹងប្រើឲ្យស្របគ្នាឲ្យត្រូវនឹងអញ្ចឹងអេរិយាបថទាំង4ហ្នឹងសំខាន់នៃការរស់នៅអញ្ចឹងសុខភាពផ្លូវកាយរបស់យើងដេកដោយឈរអង្គុយនិយាយស្រីហូបចុកនឹងស្គាល់ពេលវេលាស្គាល់របបអាហារនឹងមានសកម្មភាពមិនឲ្យរាងកាយនឹងនៅមួយកន្លែងអាហ្នឹងដឹងអាសុខភាពល្អហើយញោមមើលតាអាត្មាតសើតាតាខ្លួនឯងព្រោះគាត់គួរឲ្យសរសើរមែន97ហើយឆ្នាំហ្នឹងប៉ិននៅគាត់ធាក់កង់ទៅវត្តទៅលឺសុំសិលខ្លួនគាត់ដីប្រហែល4 5គីឡូពីផ្ទះគាត់ទៅវត្តទៅលឺហើយជិះផ្លូវជាតិទៀតណាហើយកូនចៅគេមិនអោយជិះនៅតែគាត់មិនស្ដាប់ព្រោះគេចង់ជូនទៅមិនអោយជូនទៅឲ្យគាត់សុកចិត្តធាក់កង់ខ្លួនគាត់ធាក់ទៅ97ហើយមកដល់ផ្ទះហើយអត់ចេះនៅស្ងៀមទេដាំនេះដាំនោះចេកចក្រៃជីមកអមម្ទេសពេញផ្ទះទាំងអស់ នេះអាហ្នឹងឃើញយើងប្រើរាងកាយយើងឲ្យវាត្រូវជាមួយធម្មជាតិវាមានសកម្មភាពព្រឹកឡើងអញ្ចឹងឲ្យត្រូវពន្លឺថ្ងៃចាប់ពីម៉ោងយាយព្រលឹមឡើងដើរឲ្យត្រូវពន្លឺថ្ងៃម៉ោង7ដល់ម៉ោង8នេះគឺជាពេលវេលាល្អបំផុតដែលយើងត្រូវឲ្យត្រូវពន្លឺថ្ងៃហើយតែចូលដល់ម៉ោង9កន្លះម៉ោង10អាហ្នឹងគេលែងឲ្យត្រូវវិញហ្នឹងវាប៉ះពាល់ដល់ស្បែកបើស្បែកយាយៗនេះដើរម៉ោង1ក៏ដល់អត់មានប៉ះពាល់អីដែរយើងនេះបងហ្នឹងហើយតែស្បែកគេសម័យទំនើបនេះតាវាមិនមែនស្បែក natural អាស្បែកប៉ះប៉ៅណាអឺដល់អញ្ចឹងมันអាចដើរដល់ម៉ោង9ម៉ោង10ទេប៉ុន្តែពេលវេលាល្អបំផុតគឺម៉ោង7ហ្នឹងណាដែលយើងត្រូវចេញឲ្យត្រូវពន្លឺថ្ងៃញោមមើលអឺដើមឈើយើងមិនបាច់មើលមនុស្សទេដើមឈើកាលណានៅក្នុងម្លប់ដែលអត់ត្រូវអីសោះគឺដើមឈើហ្នឹងមិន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 រីកចម្រើនលឿនហើយក៏មិនរឹងមាំដូចអាដើមឈើដែលនៅក្រៅដែរមានពណ៌មើលទៅដូចថាវាសុខភាពវាល្អហ្មងណាមនុស្សយើងអត់សូវខុសគ្នាទេញោមបាទមកកុំនិយាយរឿងហ្នឹងនិយាយរឿងធម៌យើងដែរបាទហ្នឹងធម៌រឿងជីវិតប្រចាំថ្ងៃយើងអឺចឹងដំបូងយើងគិតពីសុខភាពផ្លូវកាយបន្ទាប់មកយើងកុំភ្លេចគិតអំពីសុខភាពផ្លូវចិត្តហ្នឹងអញ្ចឹងថ្ងៃហ្នឹងយើងនាំគ្នាមកបំពេញសុខភាពផ្លូវចិត្តដែរបំពេញសុខភាពផ្លូវចិត្តសម្រាប់ខ្លួនយើងផងសម្រាប់អ្នកម្ដាយនិងជីដូនរបស់យើងផងញាតិរបស់យើងផងអ្នកម្ដាយឪពុកថ្ងៃនេះបានកូនគេធ្វើបន់ឲ្យអញ្ចឹងហ្នឹងអូសប្បាយក្នុងចិត្តហ្នឹងចង់អីនោះលោកយាយពេញពេជ្រឯណាយាយពេជ្រអើហើយឯណាយាយសម្បត្តិអូហ្នឹងអាញោមសម្បត្តិញោមពេជ្រហ្នឹងណាតាមស្រួលកូនគេស្រោចទឹកឲ្យល្ងាចមិញហ្នឹងអាញឹមអត់ទាន់បានបាយទេមកនេះហើយស្រួលហ្នឹងសប្បាយចិត្តណាម្ដាយឪពុកនឹងគ្មានសប្បាយចិត្តអីជាងណកូនចៅចេះដឹងគុណរលឹកគុណបាននាំគាត់មកប្រព្រឹត្តសេចក្តីល្អនាំគាត់ទៅធ្វើបុណ្យសុនទាននឹងទៅចម្រើនសេចក្តីល្អថ្ងៃសិលឡើងជូនគាត់ទៅវត្តគាត់ជួបជុំញាតិមិត្តចាស់ទុំមិត្តភក្តិគ្នាគាត់បានសួរសុខសួរទុក្ខបានស្ដាប់ធម៌នឹងយាយៗសប្បាយចិត្តនឹងតហ្នឹងព្រោះវ័យយើងនឹងជាវ័យមួយដែលត្រូវរីករាយជាមួយធម៌សប្បាយជាមួយធម៌ហ្នឹងហើយអញ្ចឹងបានជាយើងអាយុវែងព្រោះព្រះអង្គសម្ដែងថាសបាយដើម្បីឲ្យអាយុវែងដើម្បីឲ្យចម្រើនប្រយោជន៍ដើម្បីឲ្យមានសេចក្តីសុខយើងត្រូវសបាយឲ្យត្រូវទៅតាមវ័យបឋមវ័យគេសបាយអីញោមបឋមវ័យសបាយនឹងការស្វែងរកចំណេះមកដាក់ខ្លួនចាប់ពីដឹងក្តី5ឆ្នាំរហូតដល់25ហ្នឹងគឺគេសបាយជាមួយនឹងការក្រេបយកចំណេះដល់មជ្ឈមវ័យវ័យកដាលគេសបាយនឹងអីសបាយនឹងការរកទ្រព្យសបាយនឹងការយកប្តីយកប្រពន្ធយកកូនមកស្នងតកូលសបាយនឹងការចាយវាយទ្រព្យនឹងគ្រប់យ៉ាងគឺសបាយនឹងបង្កើនប្រយោជន៍បច្ចុប្បន្នឲ្យកើតដល់ពេលបច្ឆមវ័យឬជារាវ័យចាប់ពី5 5 6 7 8 9 100 100ជាងណាហ្នឹងគេសបាយនឹងអីនឹងពេលហ្នឹងគេសបាយជាមួយធម៌ម្ដងណាព្រះលោកថាឲ្យសបាយឲ្យត្រូវរឿងត្រូវវ័យអញ្ចឹងគឺមនុស្សហ្នឹងសុខចម្រើនណាអាយុវែងទេសនាហ្នឹងត្រូវមែនហ្នឹងហើយអញ្ចឹងដល់យើងមានសតិរលឹកដឹងខ្លួនយើងហើយយើងបាំបង្វែរមករឿងយើងយាយៗនេះអញ្ចឹងញោមដូចគ្នាយើងកុំចាំដល់ពេលវេលាចិត្តផុតរលត់ទៅកុំចាំដល់ព្រះអាទិត្យហ្នឹងវាចិត្តអស់ស្ដង់គុតមានន័យថាកុំចាំដល់ពេលវេលាជីវិតរបស់យើងហ្នឹងវាខិតចិត្តមែនតែនហើយបានយើងនាំគ្នាទៅស្វែងរកសេចក្តីល្អគឺសតិត្រូវរលឹកត្រូវចម្រើនសេចក្តីល្អហ្នឹងតន់យើងទាំងអស់គ្នានៅធ្វើកើតហ្នឹងព្រះអង្គសម្ដែងមិញកាយានុបស្សនាសតិប្បដ្ឋានឲ្យរលឹកចំពោះកាយនេះថាជាសភាពប្រែប្រួលមិននៅមួយកន្លែងប្រែប្រួលរូបរាងកាយនេះណាប្រែប្រួលមិននៅមួយកន្លែងហើយវាជាសច្ចធម៌ដែលវាត្រូវតែប្រែប្រួលដូច្នោះទោះបីជាជាងកែសម្ផស្សខ្លួនឯងអ្នកកាត់អ្នកកែឲ្យគេកែអាតបកភ្នែកជ្រួញឲ្យមកតឹងណែនកែអាចមោះកពិតឲ្យវាទៅជាកមោះស្មោះស្រួចកែអាមាត់ដែលវាមិនសូវត្រង់គ្នាឲ្យវាត្រង់គ្នាកែអាស្បែកដែលខូចឲ្យមកល្អប៉ុន្តែកែយ៉ាងណាក៏ដោយក៏ដល់ពេលវេលាដែលកែលែងកើតដែរនិយាយរឿងអីផ្សេងលោកប៉ះពាល់អីគេអឺចឹងយើងដូចគ្នាអ្នកប្រព្រឹត្តធម៌ហ្នឹងយើងត្រូវមានសតិរលឹកដឹងខ្លួនយើងពីឥឡូវទៅឲ្យហើយកុំចាំដល់ពេលវេលាជីវិតនឹងវាខិតចិត្តចូលមកដល់បានយើងភ្ញាក់រលឹកទៅប្រព្រឹត្តសេចក្តីល្អនឹងអញ្ចឹងកាយានុបស្សនាសតិប្បដ្ឋានសតិយើងរលឹកថាកាយនឹងប្រែប្រួលមិនទៀងហើយអាកាយប្រែប្រួលមិនទៀងផ្លាស់ប្ដូរនឹងហើយសេចក្តីស្លាប់ហ្នឹងក៏ការនិរិះចាកសត្វនិងសង្ខារបែកឃ្លាតទៅហ្នឹងក៏វាអត់ទៀងដែរចុះបើយើងដឹងថាវាមិនទៀងយ៉ាងអស់វាមិនតាំងនៅរឹងមាំទាំងអស់វាតែងបែកឃ្លាយទៅយ៉ាងហ្នឹងយើងគួរគប្បីមានសតិរលឹកដឹងខ្លួនយើងខំប្រឹងចម្រើនទៅនូវគុណធម៌និងសេចក្តីល្អក្នុងចិត្តមានទានមានសិលមានភាវនាចម្រើនសេចក្តីល្អក្នុងចិត្តឲ្យបានច្រើនមានទានមានសិលមានភាវនាសិលសមាធិបញ្ញាទាំងអស់គ្នាព្រោះអត់មានអីក្រៅអំពីគុណធម៌សេចក្តីល្អនឹងទេដូចអាត្មាប្រែអានិសង្សរបស់សិលឲ្យញោមស្ដាប់មិញហ្នឹងស្ដាប់បានទេញោមណាស្ដាប់បានទេសីលេនសុគតੰយន្តិយើងបានទៅកាន់សុគតិទៅកន្លែងល្អដោយសារអីកំណើតល្អដោយសារអីដោយសារសិលសីលេនភោគសម្បទាយើងបរិបូរដោយភោគទ្រព្យដោយយសស័កដោយសារអីដោយសារសិលសីលេននិពុតੰយន្តិព្រះពុទ្ធគ្រប់ព្រះអង្គបានទៅដល់ទីឋានបរមសុខសុខពូលគឺព្រះនិព្វានដោយសារអី ដោយសារសិលចឹងយើងនាំគ្នារក្សាសិលទាំងអស់គ្នាបញ្ចក្តីអបោសថក្តីទស្សៈក្តីចតុសិលក្តីនឹងសិល5ក្តីសិល8ក្តីសិល10ក្តីហើយសិល8មានទេនៅនឹងមានសិល8ហ៎មើលអ្នកសិល8លើកដៃតិចមើលអ្នកសិល8ម៉ាអ្នកអូយបាច់យពៅនោះសិល8ដែរអត់ទេមើលមើលម៉ាអ្នកសិល8ញោមលើកដៃមើលសិល8អោបានតែ3 4នាក់អោចឹងក្រៅពីហ្នឹងសិល5ទាំងអស់ណាញោមណាអឺ5 5មកហ្នឹងរក្សាតែ5ហ្នឹងឲ្យតែបរិសុទ្ធទៅបានណាពុពុផ្ទះក្តីអឺបើយើងគិតគិតពីផ្ទះមមមិនមមអត់មាននៅលើអាជាន់ទី2ទេមិនចឹងវានៅលើអាគ្រឹះក្រមឲ្យតែអាក្រមនឹងវារឹងមាំចឹងយ៉ាងណាសិលហ្នឹងឲ្យតែរក្សាអាគ្រឹះគឺសិល5នឹងឲ្យតែល្អបរិសុទ្ធយើងដឹងតែដាក់វីអបានឈ្មោះថាបានវីសាមនុស្សមួយជាតិទៀតហើយអនុមោទនាឲ្យតែរក្សាសិលហ្នឹងបរិសុទ្ធប៉ិនកុំឲ្យដូចពាក្យមួយគេថាក្រហមចិត្តភ្លឺឬមាត់សុំសិលតែមាត់រអិលក្រោកពីដំណេកយកមិញសបិនផ្លេចចាក់កតុយលេខឯងអាឡ័យតដេកជ្រុលកតុយលេខចេញខ្សែក្រហមចិត្តភ្លឺឬមាត់សុំសិលតែមាត់រអិលនៅទៀមកខ្វេពេលពេញមួយថ្ងៃនិយាយតែដើមគេអត់ពេលទំនេររៀនទេធរអាថ្ងៃសិលមួយសិលមិញឃើញយាយនឹងចេញពីវត្តក៏ដើរត្អូញតហត់ណាស់ប៉ុន្តែមាត់ហាមកធំក្លិនស្រាដូច្នេះគួរស្លុតសយត់ចិន្តាពាក់មកុដទេពតាប៉ិនធ្លាក់ទៅអវិជ័យគេថាមានមកុដទេពតាពាក់ប៉ាមិនបានធ្លាក់ទៅអវិជ័យដោយសារយើងមានសិលហ្នឹងដូចមានមកុដទេពតាអញ្ចឹងណាញោមហើយហេតុអីបានគេប្រៀបសិលហ្នឹងទៅមកុដទេពតាដោយសារមកុដរបស់ទេវតាហ្នឹងគឺកើតឡើងដោយបុណ្យញោមណាអត់ដែលបានឃើញមកុដទេពតាអត់ដែលបានស្គាល់អាមានិទានដោយស្ដាប់ព្រោះអាត្មាឃើញហ្នឹងហើយចេះថាញោមណាបើឃើញតែក្នុងកាពីទេព្រះលោកបញ្ជាក់ថាមកុដទេពតាហ្នឹងគឺមានន័យថាទេវបុត្រឬទេពតិតាមួយអង្គពេលដែលចុតិបរិសន្ធិទៅកាន់ស្ថានទេវលោកគឺមានមកុដមួយនៅលើជើងពានតម្កល់ទុកហ្នឹងនៅក្នុងប្រាសាទឬវិមានហ្នឹងរងចាំទេវបុត្រឬទេពតិតាហ្នឹងឲ្យស្រេចហើយវិមានរបស់ទេវបុត្រឬទេពតិតាមួយមួយនឹងធំជាងវាំងស្ដេចខ្មែរយើង3ដងទៀតពេលព្រោះគ្រាន់តែដាក់ស្រីស្នំអ្នកបំរើណែបរិវារហ្នឹង500នាក់ហ្នឹងទេវតាធម្មតាក៏មានអ្នកបំរើ500នាក់ដែរជាបរិវារអញ្ចឹងវិមានរបស់ទេវតាមួយដែលធំជាងវាំងស្ដេចខ្មែរ2ដងហ្នឹងគឺភ្លឺដែលអត់មានចាំបាច់ប្រើអំពូលហ្នឹងភ្លឺដោយសារអីញោមដោយសារមកុដហ្នឹងណាមកុដហ្នឹងលើកដាក់ឬសិរសាក៏ដោយតម្កល់លើជើងពៀនក៏ដោយគឺភ្លឺពេញប្រាសាទរបស់ទេវបុត្រឬទេពតិតានោះហេតុអីបានវាល្អប៉ណិតយ៉ាងហ្នឹងគឺមកពីរបស់ហ្នឹងវាកើតដោយបុណ្យកាលណារបស់កើតដោយបុណ្យគឺវាល្អប៉ណិតយើងមិនបាច់ទៅនិយាយមកុដទេពតាទេយើងនិយាយតែមុខមនុស្សយើងអាមនុស្សណាកើតមកដោយបុណ្យរៀបចំមកណាគឺស្អាតភ្លឹងមកអត់មានកែអីទេបើថាស្បែកស្បែកមកធម្មជាតិក្រហមអាលងសស្អាតព្រិលណែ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 អាលងព្រិលមិនបាច់លាបរេវឡនវ៉ាសេលីនអីណានឹងអាត្រាំទៅដោះគោត្រាំកាខ្វេអីអត់ទេហើយបើថាភ្នែកអញ្ចើមអីមកបើថាអញ្ចើមវិចិត្រដោយប៉ុនណាប៉ុនវាវិចិត្រមកតាំងពីកំណើតមកគឺអញ្ចើមនឹងងត្រង់ខ្ទើតមកយាយគឺស្អាតមិនបាច់យកខ្មៅដៃមកគូហ្នឹងហើយដល់អាឯងដែលមិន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 កើតឡើងដោយប៉ុនណាអាតបតែងខាងក្រៅដោយខុសប៉ុនណាគូសទៅស៊ីការគេម្ដងក៏ខ្មៅដៃអស់ពីរខ្មៅដៃអីនោះហើយគូសមក2ម៉ោងក្រោយមកខាងចេញមកវែងមកខាងខ្លីញាក់ទៅមកខាងធំមកខាងតូចវាអត់ស្មើគ្នាទៀតណាហ្នឹងឃើញឃើញអាអាខ្វះប៉ុនហ្នឹងវាអត់ល្អដូចគេវិចិត្រដោយប៉ុននេះចឹងអាការកើតឡើងដោយប៉ុនហ្នឹងគឺល្អប្រណិតចឹងព្រះលោកប្រៀបថាអ្នកណាមានសិលដូចមានមកុដទេពតាហ្នឹងមកពីមកុដទេពតាហ្នឹងវាអស្ចារ្យអញ្ចឹងវិមានមួយទាំងមូលអត់មានប្រើអំពូលទេភ្លឺពេញមកវិមាននេះខ្ញុំគិតមើលដោយអំណាចនៃបុណ្យគឺមកុដនឹងឯងហ្នឹងហើយអាត្មាឃើញជាងគំនូឥឡូវនេះគេគូវិមានទេពតាគេឃើញគេដាក់អំពូលអាពងមន់ហ្នឹងបតោបតោកតាមអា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 ក្នុងវិមានទេវតាតាមតសវិមានទេវតាអាត្មាទៅចុះអាណាឡើងតតភ្លើងដល់ឋានលើទៀតហ្នឹងអាអត់មានអំពូលទេឋានលើនោះអត់មានចាំបាច់ដាក់អំពូលទេក្នុងកាពីទេវទូតសោតក៏លោកមានបច្ចៈគឺវិមានមួយមួយហ្នឹងគឺភ្លឺដោយមកុដរបស់ទេពទេវបុត្រឬទេពតិតានឹងឯងប៉ុន្តែអើគ្នាអ្នកគូនឹងគូដើម្បីលំអទេគ្នាក៏មិនសូវយល់អីដែរបើក្នុងកាពីគេអត់មានវិមានទេវតាហ្នឹងអត់មានពូលម៉ែតទេញោមណាកុំកុំច្រឡំទៅអូនៅឋានលើដូចឋានក្រោមដែរអញ្ចឹងគេដាក់ពូលម៉ែតដែរដែរនិយាយឃើញហ្នឹងតាមពិតអត់ទេគឺភ្លឺដោយមកុដរបស់ទេពតិតាទេវបុត្រនឹងឯងអញ្ចឹងលោកប្រៀបថាសិលហ្នឹងដូចមានមកុដទេពតាពាក់អញ្ចឹងអ្នកណាមានសិលហើយចុះមិនបើមានមកុដទេពតាពាក់ហើយមិនបានទៅធ្លាក់ទៅអវិជ័យថាដូចអាត្មានិយាយអញ្ចឹងក៏បើកភ្នែកមកលេងភ្ញាក់ព្រឺតអឺកតុយលេខចេញបាត់ហ่ะចេញលេខមកផុតបាត់លេខមួយហើយហើយដល់ពេលអ្នកខ្លះបើកភ្នែកឡើងនៅតែទៀមកខ្វេនោះហើយនិយាយតែដើមគេជុំជុំអញ្ចឹងទៅអាខ្លះបើកភ្នែកឡើងដើរត្អូញប្រាប់គេអើយអញចុកចកេះអញឈឺជង្គង់ប៉ុន្តែឲ្យតែហាមាត់មកដឹងអាក្លិនស្រាមកជាមួយហ្នឹងអាហ្នឹងមានន័យថាម៉េចមានន័យថាមានមកុដទេពតាពាក់មែន ប៉ុន្តែវាត្រូវធ្លាក់តាអវិជ័យដោយសារយើងធ្វើមកុដហ្នឹងឲ្យវាបាក់វាបែកវាប្រេះវាសាំអត់រក្សាមកុដហ្នឹងឲ្យវាបរិសុទ្ធកាលណាមកុដនឹងរក្សាបរិសុទ្ធគឺវាមានពលឺហើយដល់មកុដនឹងធ្វើឲ្យបាក់ឲ្យបែកឲ្យប្រេះឲ្យស្រាំបើសិលសិលសុំ5លេងដាច់ទាំង5អត់មានសល់មួយផងតថាតាមលោកបាណាទេបាតាវេរមណីដល់មកដល់ផ្ទះអត់អីស៊ីអាកមន់មួយឆ្វោកដាច់មួយបាត់ហើយដល់ពេលអាកមន់ហើយដល់លេចដល់កើតឃើញលហុងគេទាញលហុងគេមកផ្លែដាច់អាទី2ទៀតបាត់ហើយដល់តនេតនេទៅមានចិត្តលើប្រពន្ធកូនគេដាច់អាទី3មួយទៀតបាត់ហើយនៅអត់ការងារធ្វើបាយថ្ងៃត្រង់ហើយដេកម្លុកក្តៅពេកទៅអង្គុយប្រឈរជង្គង់និយាយដើមគេដាច់អាទី4មួយទៀតបាត់ហើយដល់ដូចជូរមាត់ទៅដាក់មកតឲ្យទៅដាច់អា5មួយទៀតបាត់អញ្ចឹងមានន័យថាមានដែរមកុដនឹងប៉ុន្តែមកុដនឹងរក្សាវាអត់ស្អាតវាធ្វើមកុដនឹងឲ្យបាក់ឲ្យបែកឲ្យប្រេះឲ្យស្រាំអស់ទៅអញ្ចឹងបានគេថាមានមកុដទេប្រាពាក់ប៉ុន្តែទៅធ្លាក់ទៅអវិជ័យវិញវាអត់បានទៅលើទៅកន្លែងល្អគេណោះអញ្ចឹងយើងមានមកុដទេប្រាពាក់ហើយគប្បីថែរក្សាមកុដនឹងឲ្យល្អបរិសុទ្ធទាំងអស់គ្នាណាញោមណាអនុមោទនាអឺនឹងប្រឹងចម្រើនសេចក្តីល្អគុណធម៌ក្នុងចិត្តហើយកុំឲ្យមានឆន្ទរាគៈត្រេកតាអាលពេញចិត្តជាមួយខណ្ឌ5នឹងច្រើនពេករៀនលះពេលវេលាចម្រើនសេចក្តីល្អខ្លះព្រោះខណ្ឌនេះវាមិនដែលឲ្យសុខយើងទេខណ្ឌនឹងវាឲ្យតែទុកយើងនឹងឯងទាំងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងព្រះអង្គសម្ដែងឋានៈធិខន្ធាសមាទុក្ខានោះទុកអីស្មើដោយកម្លាំងនៃខណ្ឌទម្ងន់នៃខណ្ឌនឹងជាភារៈដ៏ធ្ងន់មិនមានទុកអ្វីទម្ងន់អ្វីធ្ងន់ស្មើដោយខណ្ឌនឹងទេតែយើងមើលមិនឃើញដោយរូបខណ្ឌអីម្នាក់ម្នាក់ត្រេកតាអាលពេញចិត្តជាមួយរូបនឹងណាមិនដែលមើលឃើញទោសនៃរូបនឹងទេម្នាក់ម្នាក់អត់ដែលមើលឃើញទោសនៃរូបនឹងទេចឹងណយើងរៀនសម្លឹងមើលទោសនៃរូបនឹងផងនឹងលះកាត់ពេលវេលាទៅចម្រើនសេចក្តីល្អព្រោះញោមមើលវាមិនដែលដឹងគុណយើងណាឯងនេះខំថែឲ្យបាយទឹកវាមួយថ្ងៃ3ពេលឯងថែនោះថែថែនោះរកតែពេលវេលាសម្រាប់ខ្លួនឯងស្ទើរគ្មានថែវាឲ្យបាយទឹកវាមួយថ្ងៃ3ពេលថែតាំងពីស្បែកចលងឥឡូវវាឲ្យឯងជ្រួញថែតាំងពីសក់ខ្មៅឥឡូវវាឲ្យឯងសក់សខ្ញុំឃើញវាមានដែលដឹងគុណយើងណាមានដែលឲ្យឲ្យឲ្យគុណនៅសម្បត្តិអីចឹងបានព្រះអង្គសម្ដែងថាត្រូវរៀនរលឹកដឹងខ្លួនយើងទៅលះកាត់ចម្រើនសេចក្តីល្អខ្លះប្រយ័ត្នដូចនាងសជាតាណាសជាតាប្រពន្ធពីណាញោមប្រពន្ធពីណាហ៎ប្រពន្ធប្រអិនអញ្ចឹងប៉ាន់មុនប្រពន្ធប្រអិនប្រពន្ធអ្នកណាប្រពន្ធមគ្គមនុស្សមិនអញ្ចឹងមគ្គមនុស្សប្រពន្ធប៉ុន្មាន4សជាត្រាអសជាតាសនន្ទាសធម្មាសចត្រាមិនអញ្ចឹងហើយអាប្រពន្ធ3ទៀតនោះគេធ្វើមិនញោមគេធ្វើមិនមួយប្តីគេធ្វើបន់ជាមួយប្តីនាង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 ប្រពន្ធទី2នោះគេធ្វើសាលាទៅនាងប្រពន្ធទី3សធម្មានេះគេឆ្លាក់ឈ្មោះនៅសាលាគេជីកស្រះទៅនាងប្រពន្ធទី4នោះគេដាំផ្កាទៅប្រពន្ធទី4នោះវាដល់ឡែកតាប្រពន្ធទី1នេះនាងសុជាតាចេះគិតទៅអញទៅខ្វល់ធ្វើបន់ធ្វើផ្កាធ្វើសាលាធ្វើស្រះនាំតែខ្មៅស្បែកនាំតែនេះស្អីមួយថ្ងៃមួយថ្ងៃគេអង្គុយខាត់តែកញ្ចក់ខាត់តែស្បែកគេថាប្តីស្រឡាញ់អញជាងគេតែដាច់ចោលទៅប្តីយកអញទៅជាមួយហើយដោយសារប្តីហ្នឹងមគ្គមនុស្សស្រឡាញ់ប្រពន្ធដើមហ្នឹងជាងគេនាងសុជាតាហ្នឹងណាស្រឡាញ់នាងនឹងជាងគេប៉ុន្តែស្រឡាញ់ប៉ុណ្ណឹងឯងនៅថែម3ទៀតណាហើយចុះមកមកអត់ស្រឡាញ់ហ្មងទៅនឹងសញ្ជាតិមនុស្សប្រុសអញ្ចឹងអឺដល់អញ្ចឹងញោមនឹកថាប្តីស្រឡាញ់អញជាងគេដាច់ចោលទៅប្តីដល់ឲ្យយកអញទៅហើយអញ្ចឹងអត់មានធ្វើបន់ទេមួយថ្ងៃមួយថ្ងៃគូតែចិញ្ចើមខាត់តែកញ្ចក់ធ្វើតែខ្លួនឲ្យស្អាតឲ្យប្តីកាន់តែស្រឡាញ់ហើយប្តីស្រឡាញ់មែនស្រឡាញ់ណាស់ហើយដល់ដាច់ខ្យល់ទៅគេ3នាក់ឡើងទៅតាមប្តីទាំងអស់តឋានលើនៅប្រពន្ធប្រអិនទាំងអស់ដែលឡែកតែបាត់ប្រពន្ធទី1ឯងណាប៉ានថាជីចុះមិនមកតែ3នាក់អីចុះប្រពន្ធអញមួយទៀតទៅឯណាដល់ប្រមើលមើលមកអូនៅពងចាប់ត្រីនៅកដាលបឹងណាដោយសារវាស្រឡាញ់កញ្ចក់ពេកនោះគេទៅឲ្យកើតអាសัตว์កញ្ចក់ស្អាតហ្នឹងទៅកើតតកុកសនោះហ្នឹងអាកញ្ចក់វែងវែងវាសំណាខ្លួនឯងមួយថ្ងៃមួយថ្ងៃមើលតែកញ្ចក់មើលតែមុខហើយបេមាត់គេឲ្យតែបើកភ្នែកមកគេលាបក្រែមក្រហមម្លងដល់អញ្ចឹងទៅគេឲ្យបេមាត់ក្រហមអញ្ចឹងទៅកុកហ្នឹងបេមាត់វាក្រហមម្លងហ្នឹងហ្នឹងអាចពុះវាមុខហ្នឹងក្រហមម្លងអញ្ចឹងគេឲ្យទៅបេមាត់ក្រហមម្លងអញ្ចឹងទៅហ្នឹងហើយដល់អញ្ចឹងទៅប្រពន្ធ3នាក់ទៀតនោះគេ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 ណគេគេគេនិមិត្តខ្លួនមកបង្អាប់ឲ្យប្រពន្ធដើមនេះពួកគេចំណែនដែរកាលជាតិហ្នឹងប្តីស្រឡាញ់យកចិត្តទុកដាក់តែនាងឯងទេឥឡូវមើលដល់គេមកអញ្ចឹងគេបង្អាប់លេងគេថាអូគេមកតាមប្រអិនណាមកតាមប្តីប្តីមកប្រុសដើម្បីឲ្យរួចពីសัตว์ហ្នឹងបានទៅលើគេអញ្ចឹងប្តីនេះមកប្រាប់ថាអូនឯងចង់ទៅស្ថានលើជាមួយបងជាមួយប្រពន្ធទាំង3ទៀតទេថាចង់អើបើចង់អូនពីថ្ងៃហ្នឹងទៅឈប់ស៊ីត្រីមានជីវិតមានន័យថារក្សាសិលទៅឈប់សម្លាប់គេ ហើយដល់អញ្ចឹងស្ដាប់តាមប្តីប៉ុន្តែដល់ប្រអិនឡើងទៅវិញនាង3នាក់នេះអត់ទាន់ឡើងទេគេនៅបជុះបជោថាឲ្យម៉ាត់ពីរសិនបានគេទៅវិញអញ្ចឹងគេថាអូមើលកញ្ចក់គេស្អាតណាស់លោកអើយស្អាតណាស់កញ្ចក់ហើយនាងមួយទៀតថាអូមើលបីមាត់គេក្រហមមកលោហើយចឹងទៅនាងនេះគេអោនមុខចុះណាគេខ្មាស់ប្រពន្ធ3នាក់ទៀតនៅឲ្យដឹងដល់ខ្មាស់ចឹងនោះគឺខំប្រឹងអត់សង្កត់គេខំប្រឹងណណណលែងស៊ីលែងចាប់អាត្រីមានជីវិតលែងចាប់ត្រីផ្លងលែងចាប់កពឹសអីមានជីវិតអាណាវើកវើកលែងស៊ីហ្នឹងអាអាសំបីតាកពឹសលោតឡើងលើថ្មហ្នឹងវាសងល់សងល់ចិត្តដៃខ្យល់ហ្នឹងដល់គេយកចំពុះគេទៅឆ្កឹះឆ្កឹះមើលទៅមើលឃើញដូចយ៉ាងនៅវើកវើកគេឆ្កឹះតម្លាក់ទឹកវិញទៅគេអត់ស៊ីទេគេទៅមើលអាណាដែលវាងាប់អត់ជីវិតហើយចាំមានសត្វណាមកដេកងាប់ឲ្យឯងស៊ីណាយាយដល់វាអត់អីស៊ីយូរយូរទៅវាមិនដាច់ខ្យល់ដល់ដាច់ខ្យល់ទៅឡើងឋានលើជាមួយប្តីដែរការរក្សាសិលហ្នឹងបានអាមโนនឹងវាតោងទៅជាមួយប្តីផងហើយរក្សាសេចក្តីល្អហ្នឹងទៅបានបុណ្យកុសលមួយផ្លែតហ្នឹងឡើងឋានលើគេមិនតន់ចុះមកណាមកតែទៅជួបម្សិលមិញដែរនឹងនៅ4នាក់ហ្នឹងនៅហ្នឹងហ្នឹងអើនិយាយលេងចប់ហើយចាបានហើយមួយម៉ោងអឺនឹងអាត្មាមានធរៈបន្តទៀតប៉ុណ្ណឹងចុះបានបនបានកុសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនាអនុមោទនាសេចក្តីល្អទាំងអស់គ្នាអនុមោទនា។